ជម្រាបសួរអ្នកនាងនេះគឺជាភ្នំម៉ាទួតរបស់ខ្ញុំម៉ាប៉ូតហើយនេះគឺជាសកម្មភាពទាំងឡាយដែលនៅក្នុងថ្ងៃឆេងមេងនេះគឺជាការជួបជុំគ្រួសារដ៏រីករាយបំផុតI hold on to your body.ចា៎អ្នកទាំងអស់គ្នានេះគឺជាកងរបស់ខ្ញុំដ៏សំខាន់ហើយនេះគឺជាសកម្មភាពទាំងឡាយរបស់ក្រុមអ្នកដឹកជញ្ជូនមួយថ្ងៃពីពេលហ្នឹងគឺដឹកជញ្ជូនប្រហែលជា 4-5 ជើងឯងចា៎អ្នកទាំងអស់គ្នានេះគឺជាភ្នំរបស់ម៉ារបស់ខ្ញុំម៉ាយងចូល